មនុស្សសុខចិត្តឲ្យជីទូកហើយប្រកាច់វាឆ្កែស្វាគមន៍មកកាន់រៀម HMKX episode ទី11រដូវកាលទី6ព្យាយាមនិយាយឲ្យវាដិតតិចដោយសារតែពីច្រើនវីដេអូមួយចំនួនខ្ញុំនិយាយញាប់ខ្លាំងមែនទែនហើយអ្នកគ្នាស្អប់អត់យល់ទេសូមនៅក្នុងថ្ងៃនេះដែរគឺយើងមកលេងជាមួយនឹង Minecraft របស់យើងម្ដងទៀតនៅក្នុងរៀម HMKX ហើយបញ្ចប់នៅថានៅក្នុងរៀមរបស់យើងថ្ងៃនេះមានអ្វីប្លែកហើយយើងមានអ្វីខ្លះហើយយើងធ្វើបានអ្វីខ្លះចូលទៅទស្សនាវីដេអូទាំងអស់គ្នាអញឆ្ងល់ដែរម្នាក់ម្នាក់បើអញឲ្យឆានឲ្យទេរកអញឆានឃើញទេហ៎អាឡក៏មានអាហ្នឹងអាឡាភេសក៏មានអាហ្នឹងអាសភៅក៏មានអាហ្នឹងអត់មានតែគេមកអញឆានទេឲ្យសួរអើយមានជឿថាអើយមាន efficiency អញនឹងស្អីគេអញនឹងស្អីគេអូអញតែអញ video 10 click បាន click HP បានអញធ្វើរហូតមែនមែនហ៎អញមិនដឹងថាអញកើតជាខ្ញុំកាជះគេតាំងតាពីកាលទេចាធ្វើការយក share ថាច់ប្រកេនឲ្យមីខ្នុយចាមីនូ order share ថាច់ហើយមីកបាញ់អញមកដល់ហើយមីមកទទួលផ្លូវទេហ៎ប្រហោងស្អីគេហ្នឹងហងខ្លាចជួអាចបោះទូកមែនកុំអញរងថ្ងៃឃើញសាញ់ដាក់ក្បាលញ៉ែបែកមកមីខ្នុយអូយណែសភៅហ៎ អញ្ឆានឲ្យអរគុណមួយប្រហែលហ្នឹងអូយអត់អីទេ free free យកចាហ្នឹងហើយចិត្តល្អមែនត្រូវការអីប្រាប់ផងណា okay ចាំប៉ាំងទៀតអញ្ចឹងទៅវិញមែនអឺទៅសិនណាទៅសិនណា bye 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 គិតថាអញសប្បាយចិត្តហ្នឹងអញឡើងខុញម្ដាយងើយគ្មានអីអញម្ដុំសូម្បីតែតឡូម្ដុំនៅមាត់វាក៏វាបោះឲ្យដែរហងអញស៊ីរបស់ខ្លួនឯងហូយដល់មកយកមីវេត The Star នេះធ្វើបៀខននឹងទៀតហត់ណាស់ពួកមីអស់នេះគ្មានអាណាគេធ្វើក្រៅពីអញទេអីហ่ะហើយថ្ងៃលាក់ពួនពីអាណាគេអាណារងថ្ងៃចូលទេហុចណា iron ហ្នឹងហ៎ហ៎ហាគ្មានសោះអូអញភ្លេចមើលអញយកហើយហ៎កត obsidian ក្នុងផ្ទះគ្មានម្ដុំទេអញឆ្ងល់ដែរងាប់មានតែម្ដុំហ្នឹងឯងមាននេះជាម្ដុំមកម្ដុំមែននិយាយ3ដុំហើយបីដុំបីអញត្រូវទៅមី Nether នឹងយកពី obsidian នៅក្នុង portal ហ្នឹងទៀតអញហត់ណាស់យូរម្លេះបៃហ៎ហុយផ្ទុះបាយ portal នេះមានណាគេដាក់ creeper ក្នុងហ្នឹងណាមាន spider ចាញ់ចេះសំណាមានដៃមានក្បាញ់ងាយមកជី gravel យកធ្វើតែកេះនេះហុយ Nether អាក្រិចណាស់ឡើងញ៉ៃញ៉ៃគ្មានសុវត្ថិភាពទៀតល្មមតបានមី bacon ហ្នឹងមកអូយចង់ហត់មែនចង់ទេហត់តែម្ដងហ្នឹងណាអូយទីតាំងនេះពិតជាស្អាតខ្លាំងណាស់យកទីតាំងនេះធ្វើកន្លែងដាក់ bacon ហ្នឹងតែម្ដងទៅអូយកញ្ចុះណាគេហ្នឹងសង់ស្អាតណាស់ស្អាត តែសារខ្លួនឯងឥឡូវយើងយកចន្លោះនេះតែម្ដងណាចន្លោះនេះទៅអឺជីចុះក្រោមសិនហឹមកពស់ប្រហែលប៉ុណ្ណឹងបានណាកុំឲ្យកពស់ពេកកុំឲ្យជ្រៅពេកសួរចុះមកមើលសេរីវាអីទៅហៅធ្វើឲ្យ4ជាន់ដែរតែធ្វើឲ្យ3សិនបានទេដោយសារតែយើងអត់តន់មានដៃក្របដាក់ដៃអញ្ចឹងទៅស្ដាយអ្វីខ្លួនខ្លួនឯងគ្មានស្អីពាក់ផងហើយសុទ្ធយកដែកមកទុកក្រោមដីចោលកប់ចោលអីណានេះអាណិតខ្លួនឯង ហើយហើយឲ្យ celebrate សិនអូយស្អាតខ្លាំងណាស់ដុល្លារស្រាបាញ់ឡើងទៅលើមេឃស្អីគេខ្លះហ្នឹងហងអញមើលជុលសោះដល់អញជំទាវជេទៅបានម្នាក់ម្នាក់ទឹកដើររត់ដៃអញរត់រកអកអញហើយអាមនុស្ស4ជាន់មិនមែនគ្មានអាណាគេអូយក្ឌីអត់ឃើញមានបេះដូងលុតដេកដេកដេកអញ្ចឹងខ្វះដែកមិនខ្វះដែកមិនអត់ដល់អញនៅដើរកកាយរកតាមឆេះផ្ទះគេបានឃើញអូយហាត់ពុំមានខ្លាំងសាហាវហើយប្រើនោះប្រើណាគេប្រើទាំងអស់គ្នាមកភូមិនោះសោះគ្មានសហការជួយគ្នារកសោះហើយវីអូនោះចូលមកទៅងាប់ស្អីហ្នឹងហ่าចេញហុចផ្លូវឡើងម្នាក់ម្នាក់ចុះមកគ្មានចេះធ្វើផ្លូវឡើងឲ្យស្រួលបួលទេអញវេទនាធ្វើឡើងទៀតអុយញ៉ៃញ៉ៃសាហាវពុំអស់នេះវើយទៅហាមីអូនចេញសិនមកមីអូនគេហឺខាគេណាម្នាក់ម្នាក់គេសុបាយអគេហ្នឹងណាអញចង់ប្រាប់ថាអត់គ្រប់ទេស្អីគេហ្នឹងឲ្យមកតែប៉ុណ្្នឹងនេះអញធ្វើស្អីគ្រប់ហ่ะពុំនេះមានដឹងអីទេអត់មានជួយរកនេះទេគេទៅពីឈរចាំមើលមែនហ្នឹងអត់គ្រប់ទេហើយថ្ងៃចាំតែអញងាប់ហ្មងទៅច្បោះឲ្យហងអញខំប្រចង់ងាប់តែយកមកឲ្យចាចាដូចជាសផឹងស្អីទេហមម្នាក់ម្នាក់ពពអញទៅបាយ Ocean Money មិនស្មានសប្បាយចិត្តហ្នឹងញ៉ាំបាយមីកាឌៀនហ្នឹងគ្មានសប្បាយស្អីទេមកតិចទេពុជពុំនេះយកគោមកចាំនៅក្រោមដីតាំងពីកាលហងហើយខ្វះតែដោះគោពុងៃសិនអញអត់ចាំឯវើយតែមុនវើយណាគេមកតន់តន់តន់អត់វើយហើយមីឃ្លាំងមីឃ្លាំងឡើងទូកមកអីយាយឃ្លាំងអុយឃ្លាំងអាមិននេះសុខចិត្តអត់ឡើងទូកហងហើយខឹងមែនហងអុយឃ្លាំងខឹងអញឈប់ជេរតែឈប់ជេរហើយឡើងទូកសិនមកយាយឡើងទូកមកឡើងមកអុយអូខេហើយមានណាគេនៅស្នាមដៃហ្នឹងហ៎ហេហុយមនុស្សលោតហក់លោតហក់អុយពុំនេះរើឲ្យអញសាហាវណាអញជំទាវតែប៉ុណ្្នឹងសោះម្នាក់ម្នាក់ធ្វើអញខឹងអញនេះអត់ទេមនុស្សលោតមនុស្សហែលនេះហើយការស្ដោហ្នឹងអញជីទូតែឯងនេះមានដល់ហ្វិនទៅហ្នឹងដូរសលេងនិយាយសិនវៃ អូយអូយឡើងចាប់ព្រឹក ពេលមករកខំខ្ញុំក៏ស្រែកហាមីអូនព្រោះនាងជាម្ចាស់ឆ្កែឆ្កែនាងទៅតែកាត់កូនពេលវាមករងខំអញឃើញមួយពងឯងមករកខំពេលវាមករងខំទឹកភ្នែកអាលីងអាឡងខ្ញុំក៏ស្រែកខ្លាំងចៃម្រាយអញស្រែកឡើងបាយសំលេងអញកាប់ងែងឲ្យបាយខ្ចាយទឹកភ្នែកអាលីងអាឡងអាលីងអាឡងទឹកភ្នែកអាលីងអាឡងខ្ញុំគិតអីមិន ទីតឆ្កែនឹងគ្នាទៅឆ្ងាយពេលនោះខ្ញុំរត់ទៅចិត្តវាយថែមបីឆ្នាំងបាយខ្ញុំជុំខ្ញុំតតនឹងទៀតនឹងរត់មកពីចម្ងាយនឹងរត់មកដល់ឆ្កែនឹងងាប់បាត់នាងក្តៅក្រហាយនាងក្តាប់ដៃខាងកុំឲ្យចូលស្ងៀមហើយ looking to my eye ស្លាប់ហើយខ្ញុំខ្ញុំជាណាថយក្រោយឈីមិនពីជំហានចន់ឆ្កែមួយងាប់ទៀតហើយ She getting me getting me ហើយឃើញមួយទៀតហើយហូមេភូមិហើយទៅផ្ទះមេភូមិហើយទៅផ្ទះមេភូមិហើយថ្ងៃស្លាប់ឲ្យឆាប់មីងំអើយងាប់អស់ហើយអូហាអូអេអេអេអញកាប់ងាប់បីហើយហើយហើយកាប់ងាប់អង្គហើយហើយហើយតង់ទៅលើកាប់ងាប់អង្គបីបន្ទាប់ពីកាប់ Guardian អស់ហើយពួកយើងក៏ធ្វើការឡើងទៅខាងលើវិញក៏ប៉ុន្តែដោយសារតែខ្ញុំចេញពី game ហើយខ្ញុំចូលទៅវិញអស់រយៈពេលជាច្រើនម៉ោងពួកនឹងក៏ឈប់លេងហើយខ្ញុំក៏នៅតែម្នាក់ឯងនៅពេលដែលខ្ញុំកំពុងតែធ្វើការជិះទូកទៅតែម្នាក់ឯងដោយសារតែខ្ញុំមិនដឹងទៅតងពី position គិតថាជិះទៅត្រូវផ្លូវក៏ធ្វើការជិះអស់រយៈពេលយ៉ាងយូររហូតតែដឹងខ្លួនឯងថាខ្លួនឯងជិះមិនត្រូវផ្លូវទេម្ល៉េះហើយនៅកណ្ដាលទន្លេបែបនេះនៅក្នុងវិថីសាគរបែបនេះគឺយើងមិនមានទីតាំងណាដើម្បីបញ្ឈរទីតាំងក្នុងក្នុងការដេកបានទេម្យ៉ាងពួកយើងក៏មិនមានគ្រែយកទៅតាមខ្លួនផងដែរទោះបីជាខ្ញុំប្រើពាក្យថាពួកយើងក៏ដូចជាខ្ញុំកំពុងតែជិះជាមួយនឹងទូកតែម្នាក់តែពីរនាក់ក៏អះអូយអត់ទេនិយាយចឹងដូចដូចខ្មោចលងហ៎ហើយ ក៏ធ្វើការជិះជាមួយនឹង Dolphin ដែរយ៉ាងហោចណាស់ក៏មាន Dolphin ធ្វើការនាំផ្លូវទៅជាមួយក៏មិនសូវជាថ្វីក៏ប៉ុន្តែគឺមានអារម្មណ៍ថាភ័យភ័យដោយសារតែនេះគឺជាពេលយប់ឃើញកោះឃើញត្រាយក៏ថានៅជាកោះរបស់ខ្លួនខំធ្វើការពើតខ្លួនដើម្បីទៅឲ្យដល់ទីតាំងក៏ប៉ុន្តែនៅពេលទៅដល់ច្រាំងម្ដាយហើយមិនមែនកោះអញទេអញជិះមកខុសផ្លូវមែនហ្នឹងម្ដាយហើយខ្ញុំក៏ធ្វើការបកត្រឡប់ទៅវិញជាមួយមី Dolphin សិនសឹមសិនសឹមកែវភ្នែកសម្លឹងដើររកកោះត្រើយព្រួយក្នុងចិត្តដល់ហើយខ្លាចតែវងវែង position តែមិនមែនជាសំផឹងក៏បើក YouTube មើលថាផ្ទះរបស់ខ្លួននៅ position មួយណាក៏ដឹងថាផ្ទះរបស់យើងនៅខាងមុខនឹងឯងជិះទៅច្រៀងបទចម្រៀងតែម្នាក់ឯងចម្រៀងមានចំណងជើងថាពេលនាងម៉ាស៊ីលីសាជិះទូកមាសជាមួយច្រវាប្រាក់ហើយច្រៀងយ៉ាងពិរោះមកខ្ញុំស្អាតណាស់ដោយសារខ្ញុំមើលក្រេសាច់ខ្ញុំសទេមិនមែនលៀបលេទេបងបន្ទាប់ពីចូលទៅក្នុងបន្ទប់ទឹកដើម្បីច្រៀងយើងក៏បានដឹងថាយើងកំពុងតែជិះទៅដល់កោះតើដែលជាកោះរបស់យើងពិតប្រាកដហើយដោយសារតែយើងមើលឃើញពីចម្ងាយថាមានបង្គោលដំងយក្សរបស់មីឃ្លាំងជាមួយនឹងផ្សិតក្រហមរបស់មីកន្ធាយឬក៏ហៅក្រៅថាមីក្លុយជៀនម្ល៉េះហើយវីដេអូរបស់យើងក៏គៀកទៅដល់ទីបញ្ចប់ខ្ញុំក៏ធ្វើការសំខាន់សំខាន់ដើម្បីសរុបសាច់រឿងឲ្យអ្នកទាំងអស់គ្នាជាលើកចុងក្រោយមើលកង្កែបនៅក្នុងទឹកឲ្យហើយថាវាអណ្ដែតអណ្ដូងមានន័យថាកង្កែបនឹងងាប់ឬរស់វិញលេងជាយូរណាស់មកហើយទៅតែដឹងថានៅក្រោយផ្ទះរបស់ខ្លួនឯងមានអ្នកចិញ្ចឹមមាន់លបល់យោជាចុងក្រោយវីដេអូរបស់យើងក៏សូម slash ត្រឹមតែប៉ុណ្ណេះ episode ទី11នេះគឺមិនសូវមានអ្វីច្រើននោះទេកុំបាយស្រីបណ្ឌិតសម្រាប់សម្រាប់វីដេអូបាយ។